ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាសូមចូលរួមរំលែកទុកផងវ៉ាងស្រីណូជួបទុកធំដោយសារតែលោកប៉ារបស់ខ្លួនបានចែកឋានហើយកាលពីម្សិលមិញស្រីណូរៀបរាប់ទាំងទឹកភ្នែកថា ចាំមហាជនទូទៅក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមហ្វេសប៊ុកជាច្រើនពិតជាបានស្គាល់ច្បាស់ជាមិនខានវ៉ាងស្រីណូដែលជាតារាសម្ដែងមានកេរ្តិ៍ឈ្មោះល្បីមួយរូបកាលពីពេលកន្លងទៅតារាសម្ដែងរូបនេះនៅតែទទួលបានការគាំទ្រនិងដក់ជាប់អារម្មណ៍អ្នកទស្សនាដដែលមកទល់ពេលនេះ ចំណែកនៅព្រឹកមិញនេះថ្ងៃទី2ខែមេសាឆ្នាំ2021វ៉ាងស្រីណូបានជួបទុកធំដោយសារតែមនុស្សសំខាន់របស់ខ្លួនបានទទួលមរណភាពបាត់ទៅហើយស្រីណូរៀបរាប់ទាំងទឹកភ្នែកប្រាប់ថាសូមជម្រាបជូនពុកម៉ែបងប្អូនទាំងអស់ឲ្យបានដឹងថាពេលនេះនាងខ្ញុំវ៉ាងស្រីណូ នឹងក្រុមគ្រួសារកំពុងទៅជួបទុកធ្ងន់គឺលោកប៉ាជាទីស្រឡាញ់របស់ពួកខ្ញុំលោកបានចែកឋានហើយម្សិលមិញម៉ោង9:53នាទីលោកប៉ាមនុស្សល្អរបស់កូនកូនសូមប៉ាទៅកាន់សុគតិភពកូនស្រឡាញ់ប៉ាប៉ាគឺជាវីរៈបុរសនៅក្នុងបេះដូងកូនជារៀងរហូត ក្រោយឃើញបែបនេះអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ជាច្រើនបានបង្ហាញអារម្មណ៍រំជួលចិត្តនិងចូលរួមសោកស្ដាយយ៉ាងខ្លាំងដែលស្រីណូនិងក្រុមគ្រួសារបានបាត់បង់មនុស្សជាទីស្រឡាញ់របស់ខ្លួនបែបនេះចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា